សួស្តីអ្នកទាំងអស់គ្នាជួបគ្នាថ្មីម្ដងទៀតជាមួយ Simple Tutorial បាទក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីវិធី update នៅ Paperless document ក្នុង Google Adsense បាទដូចអ្នកទាំងអស់គ្នាទទួលបានរួចមកហើយនៅ email មួយប្រហែលតាំងពីថ្ងៃទី14 December បាទនិយាយអំពី important sign up for paperless text document by December អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែធ្វើការ agree នៅ paperless text document នៅក្នុង Google Adsense របស់អ្នកទាំងអស់គ្នាបាទខ្ញុំទទួលបានហើយប៉ុន្តែខ្ញុំមិនទាន់បានធ្វើជាវីដេអូដើម្បីបង្ហាញអ្នកទាំងអស់គ្នាអូខេឥឡូវខ្ញុំនឹងចូលមកវាមកបាទបន្ទាប់ពីចូលហើយអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺនេះ sign up for paperless document in Adsense by December 31 ធ្វើម៉េចឲ្យបានមុនថ្ងៃទី31 ខែ December អញ្ចឹងដើម្បីធ្វើវាបានអ្នកទាំងអស់គ្នាទៅចូលទៅកាន់ Adsense sign up តមកចូល payment manage setting paper profile tax manage tax information manage delivery reference go paperless click update delivery បាទអ្វីដែលត្រូវធ្វើគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាត្រូវតែធ្វើវាឲ្យបានមុនថ្ងៃទី31 ខែធ្នូឬក៏ត្រឹមថ្ងៃទី31 ខែធ្នូបាទឥឡូវដោយសារថ្ងៃ23ហើយអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមធ្វើអូខេជាដំបូងអ្នកទាំងអស់គ្នាទៅចូលមកកាន់ Google Adsense របស់អ្នកទាំងអស់គ្នាជាមុនសិនបាទនេះឯង Google Adsense បាទឥឡូវខ្ញុំចូលមកហើយអ្វីដែលខ្ញុំត្រូវធ្វើគឺវាមិនបាច់វែងឆ្ងាយដូចចេះទេគឺវាបាន alert ជា notification នៅលើ home page របស់ Google Adsense នឹងតែម្ដងបាទគ្រាន់តែចុចលើ manage text info បាទគ្រាន់តែចុចប៉ុណ្្នឹងមកអ្នកទាំងអស់គ្នាប្រកាសជាឃើញនៅតម្រងផ្សេងនៅក្នុងនឹងឯងបាទបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវអូសចូលមកក្រោមបាទបន្ទាប់ពីអូសចុះមកក្រោមហើយអ្នកទាំងអស់គ្នាប្រកាសជាឃើញបាទនេះឯងគឺយកពាក្យនេះឯង manage delivery preference បាទត្រូវចុចលើវានឹងមកអូខេបាទបន្ទាប់ពីចុចហើយអ្នកទាំងអស់គ្នាប្រកាសជាឃើញនេះ US text document delivery preference បាទឃើញទេដូចគ្នាដែរបាទនេះ United States text info manage delivery preference បាទនេះដល់នេះហើយបន្ទាប់មក go to paperless បាទនេះឯងបាទនេះ go to paperless recommend បន្ទាប់មកអ្នកទាំងអស់គ្នាអាចអាននៅ agreement ហ្នឹងចប់បាទបន្ទាប់មកអ្នកទាំងអស់គ្នាទៅចុចលើពាក្យថា accept បាទបន្ទាប់ពីចុចលើពាក្យថា accept ហើយអ្នកទាំងអស់គ្នាគ្រាន់តែចុច update delivery preference ជាការស្រេចអូខេចុចមកបាទឥឡូវខ្ញុំចុចហើយបាទបន្ទាប់ពីចុចហើយវាបាន load មកកន្លែងនេះ you can now manage your text document delivery preference and other information អូខេឥឡូវការ update ហ្នឹងក៏បានបញ្ចប់ទៅហើយដែរបាទហើយអ្វីអ្នកទាំងអស់គ្នាត្រូវធ្វើហ្នឹងគឺវាបានបញ្ចប់ហើយអញ្ចឹងយើងបានបញ្ចប់នៅភារកិច្ចនៅក្នុងការ update paperless text document ហ្នឹងហើយបាទក្នុងវីដេអូហ្នឹងគឺបង្ហាញតែប៉ុណ្្នឹងទេបាទសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការតាមដានបាទបើសិនបើពេញចិត្តនៅវីដេអូសូមជួយចុច like subscribe និងចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីៗបាទសូមអរគុណសូមជម្រាបលា